នេះគឺជាម៉ូតូ model CVO Tri-Clad ដែលមានទំហំ1លើ12ប្រវែង20សង់ទីម៉ែត្រម៉ូតូមួយ model នេះមានទំហំធំជាងម៉ូតូ model ផ្សេងផ្សេងៗ admin នឹង review ជូនអ្នកទាំងអស់គ្នាទស្សនាដោយសារមានរហូតដល់ពីរពណ៌មួយគឺជាពណ៌ឈាមជ្រូកមួយទៀតគឺជាពណ៌ទឹកក្រូចបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ពណ៌ឈាមជ្រូកក៏បានឬក៏កំងពណ៌ទឹកក្រូចក៏បានដោយសារម៉ូតូទាំងពីរ model ដែលអ្នកទាំងអស់គ្នាបានឃើញនៅក្នុងវីដេអូនេះស្អាតដូចគ្នាទាំងពីរទាំងការ design របស់ម៉ាស៊ីនទឹកថ្នាំរបស់ម៉ូតូនិង detail ផ្សេងផ្សេងៗទៀតសំខាន់ម៉ូតូពិតយ៉ាងម៉េចម៉ូតូ model គឺអញ្ចឹងមានទាំងកងទ័រជាមួយនឹងធុងបាសទៀតផងអ្វីដែល admin ចាប់អារម្មណ៍ជាងគេគឺម៉ាស៊ីនរបស់ម៉ូតូភ្លឺរលោងចែងចាំងតែម្ដងនៅពេលដែល admin មើលម៉ូតូដំបូងទៅលេចធ្លោជាងគេគឺម៉ាស៊ីនរបស់ម៉ូតូអ្នកទាំងគ្នាឃើញដូច admin អត់សម្រាប់អ្នកដែលគាត់ជិះជាប្រភេទម៉ូតូ CVO បែបនេះគឺថាញាក់សាច់តែម្ដងដោយសារតម្លៃម៉ូតូមួយមួយគឺមិនក្រោម100000ទេអ្នកទាំងគ្នាហើយនេះគឺជាម៉ូតូ model បើសិនជាអ្នកទាំងគ្នាមានចំណាប់អារម្មណ៍កុំភ្លេចទាក់ទងមកកាន់ page High Brand from Victory។